កូរិនថូសខ្សែទី2ជំពូក12តើខ្ញុំត្រូវតែអួតខ្លួនឬទោះបីអួតខ្លួនគ្មានប្រយោជន៍អ្វីក៏ដោយក៏ខ្ញុំសូមនិយាយអំពីការអស្ចារ្យដែលព្រះអម្ចាស់បានប្រោសឲ្យខ្ញុំនិមិត្តឃើញនិងសម្ដែងឲ្យខ្ញុំដឹងខ្ញុំស្គាល់បរិមម្នាក់ដែលជឿព្រះគ្រីស្ទកាលពី14ឆ្នាំមុនព្រះអម្ចាស់បានលើកគាត់ឡើងទៅដល់ឋានសួគ៌ជាន់ទី3ប៉ុន្តែខ្ញុំមិនដឹងថារូបកាយគាត់ឡើងទៅឬមួយគាត់គ្រាន់តែនិមិត្តឃើញមានតែព្រះជាម្ចាស់ប៉ុណ្ណោះទ្រង់ជ្រាបខ្ញុំក៏ដឹងថាព្រះអម្ចាស់លើកបរិសុទ្ធនោះទៅដល់ឋានបរមសុខប៉ុន្តែខ្ញុំមិនដឹងថារូបកាយរបស់គាត់ឡើងទៅឬមួយគាត់គ្រាន់តែនិមិត្តឃើញមានតែព្រះជាម្ចាស់ប៉ុណ្ណោះទ្រង់ជ្រាបគាត់បានឮព្រះបន្ទូលដ៏អស្ចារ្យរកថ្លែងពំបានដែលគ្មានមនុស្សណាមានសិទ្ធិនឹងនិយាយឡើងវិញបានទេខ្ញុំអួតតែពីបរិសុទ្ធនោះរីឯខ្ញុំវិញខ្ញុំមិនអួតខ្លួនខ្ញុំផ្ទាល់ឡើយខ្ញុំអួតតែពីភាពទន់ខ្សោយរបស់ខ្ញុំប៉ុណ្ណោះប្រសិនបើខ្ញុំចង់អួតខ្លួនខ្ញុំក៏មិនងាយល្ងើដែរព្រោះខ្ញុំគ្រាន់តែនិយាយសេចក្តីពិតប៉ុន្តែខ្ញុំសុខចិត្តនៅស្ងៀមវិញក្រែងលោកមាននរណាម្នាក់ស្មានថាខ្ញុំមានឋានៈខ្ពស់លើពីភាពដែលគេឃើញនិងលើពីពាក្យដែលខ្ញុំនិយាយព្រះជាម្ចាស់បានដាក់បន្លាមួយក្នុងរូបកាយខ្ញុំដើម្បីកុំឲ្យខ្ញុំអួតខ្លួនព្រោះតែការអស្ចារ្យដ៏ប្រសើរបំផុតដែលព្រះអង្គបានសម្ដែងឲ្យខ្ញុំឃើញគឺដូចជាមានតំណាងរបស់មារសាតាំងមកធ្វើទារុណកម្មខ្ញុំកុំឲ្យខ្ញុំអួតខ្លួនបានឡើយខ្ញុំបានអង្វរព្រះអង្គម្ចាស់ចំនួន3ដងសូមទ្រង់មេត្តាដកយកបន្លានេះចេញពីរូបកាយខ្ញុំក៏ប៉ុន្តែព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាព្រះគុណរបស់យើងបានផ្ដល់មកលំមគ្រប់គ្រាន់សម្រាប់អ្នកហើយត្បិតឫទ្ធានុភាពរបស់យើងនឹងលេចចេញមកយ៉ាងខ្លាំងបំផុតក្នុងមនុស្សទន់ខ្សោយដូច្នេះខ្ញុំចូលចិត្តអួតខ្លួនអំពីភាពទន់ខ្សោយរបស់ខ្ញុំជាងដើម្បីឲ្យឫទ្ធានុភាពរបស់ព្រះគ្រីស្ទមកសន្ធិដ្ឋលើខ្ញុំហេតុនេះព្រោះតែព្រះគ្រីស្ទខ្ញុំអស់សប្បាយនៅពេលទន់ខ្សោយនៅពេលគេជេរប្រមាថនៅពេលខ្វះខាតនៅពេលគេបៀតបៀននៅពេលតប់ប្រមល់ត្បិតពេលណាខ្ញុំទន់ខ្សោយគឺពេលនោះហើយដែលខ្ញុំមានកម្លាំងខ្ញុំនិយាយដូច្នេះដូចជាមនុស្សលីលាហើយគឺមកពីបងប្អូនបង្ខំខ្ញុំត្បិតបងប្អូននឹងហើយដែលត្រូវគ្រប់គ្រងខ្ញុំទោះបីខ្ញុំជាមនុស្សឥតបានការក្តីក៏ខ្ញុំមិនអន់ជើងមហាសវៈទាំងនោះដែរមានសញ្ញាសម្គាល់ផ្សេងផ្សេងដែលបញ្ជាក់ថាខ្ញុំជាសាវកបានកាត់ឡើងក្នុងចំណោមបងប្អូនគឺមានការអត់ធ្មត់គ្រប់យ៉ាងមានទីសម្គាល់រឹតបដិហានិងការអស្ចារ្យផ្សេងផ្សេងបងប្អូនមិនបានទទួលអ្វីតិចជាងក្រុមជំនុំអេទីតអេទីតនោះឡើយវាលែងតែខ្ញុំមិនដែលបានធ្វើជាបន្ទុកដល់បងប្អូនប៉ុណ្ណោះសូមបងប្អូនអភ័យទោសឲ្យខ្ញុំចំពោះភាពអយុត្តិធម៌នេះផងឥឡូវនេះខ្ញុំរៀបចំខ្លួនជាស្រេចដើម្បីមករកបងប្អូនជាលើកទី3ប៉ុន្តែខ្ញុំមិនធ្វើជាបន្ទុកដល់បងប្អូនទេព្រោះខ្ញុំមកមិនមែនប្រាថ្នាចង់បានសម្បត្តិរបស់បងប្អូនឡើយគឺចង់បានបងប្អូនផ្ទាល់តែម្ដងធម្មតាកូនចៅមិនដែលប្រមូលសម្បត្តិជូនឪពុកម្ដាយទេគឺឪពុកម្ដាយវិញទេតើដែលប្រមូលសម្បត្តិទុកឲ្យកូនចំពោះខ្ញុំពេញចិត្តនឹងចំណាយអ្វីដែលខ្ញុំមានហើយខ្ញុំក៏ចំណាយខ្លួនខ្ញុំថែមទៀតដើម្បីជាប្រយោជន៍ដល់ជីវិតបងប្អូនដែរបើខ្ញុំស្រឡាញ់បងប្អូនខ្លាំងយ៉ាងនឹងទៅហើយតើបងប្អូនស្រឡាញ់ខ្ញុំតិចជាងឬយើងសន្មតទៅចុះថាខ្ញុំពុំបានធ្វើជាបន្ទុកដល់បងប្អូនមែនតែប្រហែលជាមានអ្នកខ្លះថាខ្ញុំជាមនុស្សមានពុតត្បុតប្រើកលល្បិចបោកប្រាស់បងប្អូន
តើខ្ញុំមានដែលបោកប្រាស់បងប្អូនតាមរយៈអ្នកដែលខ្ញុំចាត់មករកបងប្អូននោះទេខ្ញុំបានអង្វរលោកទីតោសឲ្យមករកបងប្អូនហើយខ្ញុំក៏ចាត់បងប្អូនម្នាក់ទៀតឲ្យមកជាមួយគាត់ដែរតើលោកទីតោសបានបោកប្រាស់បងប្អូនឬតើយើងទាំងពីរនាក់មិនបានប្រកាន់យកចិត្តគំនិតនឹងដើរតាមគន្លងតែមួយទេឬតាំងពីយូរមកហើយប្រហែលជាបងប្អូនចេះតែស្មានថាយើងនិយាយដោះសារនៅចំពោះមុខបងប្អូនទេយើងនិយាយដោយរួមជាមួយព្រះគ្រីស្ទនៅចំពោះព្រះភ័ក្រព្រះជាម្ចាស់បងប្អូនជាទីស្រឡាញ់អើយយើងនិយាយសេចក្តីទាំងនេះដើម្បីកសាងជំនឿបងប្អូនតែប៉ុណ្ណោះត្បិតខ្ញុំបារម្ភខ្លាចក្រែងលោពេលខ្ញុំមកដល់ខ្ញុំមិនឃើញបងប្អូនមានលក្ខណៈដូចដែលខ្ញុំចង់ឃើញហើយក៏ខ្លាចក្រែងបងប្អូនឃើញខ្ញុំខុសពីលក្ខណៈដែលបងប្អូនចង់ឃើញនោះដែរខ្ញុំបារម្ភក្រែងលោមានការទាស់ទែងគ្នាច្រណែនគ្នាខឹងសម្បាប្រណាំងប្រជែងនិយាយដើមគ្នាបរិហាគេគ្នាអួតបំពងខ្វះសណ្ដាប់ធ្នាប់ខ្ញុំបារម្ភក្រែងលោពេលខ្ញុំមកដល់លើកក្រោយព្រះរបស់ខ្ញុំនឹងបបាក់មុខខ្ញុំនៅចំពោះមុខបងប្អូនហើយខ្ញុំត្រូវយំសោកព្រោះតែបងប្អូនជាច្រើនអ្នកដែលបានប្រព្រឹត្តអំពើបាបកាលពីមុនតែមិនទាន់បានកែប្រែចិត្តគំនិតលះបង់អំពើសៅហ្មងប្រះចាក់សិលធម៌និងកាមគុណថោកទាបដែលខ្លួនបានប្រព្រឹត្តនៅឡើយ